ួស្តីប្រិយមិត្ត VOA ជាទីគោរពនិងជាទីរាប់អានពីរដ្ឋធានី Washington ខ្ញុំពុយាស័យនិងក្រុមផ្សាយជាខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកនាងកញ្ញាដែលស្ដាប់កម្មវិធីផ្សាយរបស់ VOA នៅយប់ថ្ងៃច័ន្ទទី15មករាឆ្នាំ2018តាតនីលោកគីសុភាដាសូមជូនដើមរឿងនៃព័ត៌មានអន្តរជាតិរដ្ឋសភាកម្ពុជាអនុម័តសេចក្តីព្រាងច្បាប់ថ្មីគណៈមានភាពចម្រូងចម្រាសអំពីភាពស្របច្បាប់របស់ខ្លួនលោកត្រាំថាលោកមិនមែនជាអ្នកប្រកាន់ពូជសាសន៍នោះទេប្រទេសកូរ៉េទាំងពីរពិភាក្សាគ្នាអំពីកីឡាអូឡាំពិករដូវរងាលោកសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិជឿថាចលនាសង្គ្រោះជាតិដែលធ្វើបង្កើតថ្មីនឹងជួយឲ្យមានការបោះលែងអ្នកទោសមនសិការនិងការបោះឆ្នោតត្រឹមត្រូវនៅកម្ពុជាតាមរយៈចលនានេះអ្នកប្រជាធិបតេយ្យអ្នកស្នេហាជាតិអាចធ្វើការបានដើម្បីបើកផ្លូវឲ្យមានការបោះឆ្នោតត្រឹមត្រូវមន្ត្រីសុខាភិបាលកម្ពុជាអំពាវនាវឲ្យពលរដ្ឋប្រុងប្រយ័ត្នចំពោះការឆ្លងមេរោគផ្ដាសាយបាក់សីនៅរាជធានីភ្នំពេញហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះកញ្ញាស៊ូរូសានិកនិស្សិតទើបបញ្ចប់ថ្នាក់អនុបណ្ឌិតពីសាកលវិទ្យាល័យ Leeds នៅចក្រភពអង់គ្លេសតាមរយៈអាហារូបករណ៍ Chevening និងពិភាក្សាអំពីឱកាសនិងបញ្ហាប្រឈមនៃការសិក្សានៅបរទេសបើលោកអ្នកនាងមានសំណួរឬយោបល់សូមអញ្ជើញទូរស័ព្ទទៅកាន់លេខ012-51-51-94ដើម្បីចូលរួមសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងពីរនិងចូលរួមក្នុងកម្មវិធី Hello VOA របស់យើងក្រោយព័ត៌មានអន្តរជាតិលើកទី1ដែលលោកភីសុភាតានាំមកជូននៅពេលនេះសូមអញ្ជើញលោកបាទអរគុណលោករិស័យរដ្ឋសភាកម្ពុជាដែលកំពុងមានភាពចម្រូងចម្រាសអំពីភាពស្របច្បាប់របស់ខ្លួននោះបានអនុម័តយល់ព្រមលើសេចក្តីព្រាងច្បាប់មួយនៅថ្ងៃច័ន្ទនេះស្ដីពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេវាកម្មក្រោមកិច្ចព្រមព្រៀងក្របខ័ណ្ឌស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍និងសាធារណរដ្ឋឥណ្ឌានេះបយងតាមសេចក្តីប្រកាសព័ត៌មានមួយរបស់អគ្គលេខាធិការរដ្ឋសភាដែលបានចេញផ្សាយនៅថ្ងៃទី15ខែមករាឆ្នាំ2018នេះសេចក្តីប្រកាសព័ត៌មានដដែលបញ្ជាក់ថាអង្គសភាបានអនុម័តយល់ព្រមលើសេចក្តីព្រៀងច្បាប់ដែលមាន3មាត្រានេះដោយមានសម្លេង113នៃសមាជិករដ្ឋសភាចំនួន123រូបដំណើរការអនុម័តសេចក្តីព្រៀងច្បាប់របស់រដ្ឋសភានេះធ្វើឡើងស្របពេលដែលតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបកប្រឆាំងដែលត្រូវបានរំលាយនិងអ្នកវិភាគមួយចំនួនបានចោទជាសំណួរអំពីភាពស្របច្បាប់នៃរដ្ឋសភាថ្មីនេះដែលមានសមាជិកមួយចំនួនបានខ្លាចជាតំណាងរាស្ត្រដោយពុំបានឆ្លងកាត់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រតាមការកំណត់ដោយរដ្ឋធម្មនុញ្ញនោះក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនអសនៈសភាចំនួន55របស់គណៈបកនេះត្រូវបានបែងចែកទៅឲ្យគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចនិងគណៈបកផ្សេងទៀតដែលមិនបានឈ្នះសូម្បីតែមួយអសនៈនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013កន្លងទៅតែទោះបីជាយ៉ាងនេះក្តីលោកហេងសំរិនប្រធានរដ្ឋសភាមកពីគណៈបកប្រជាជនកម្ពុជាបានប្រកាសថាសម័យប្រជុំរដ្ឋសភាលើកទី9នីតិកាលទី5ដែលបានដំណើរការតាំងពីថ្ងៃទី12ខែតុលាឆ្នាំ2017រហូតមកដល់ថ្ងៃទី15ខែមករាឆ្នាំ2018នេះស្របតាមរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភានេះបយងតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋសភាដដែលប្រធានាធិបតីអាមេរិកលោក Donald Trump បានបដិសេធកាលពីថ្ងៃអាទិត្យម្សិលមិញថាលោកមិនមែនជាអ្នកប្រកាន់ពូជសាសន៍នោះទេលោកបដិសេធដូច្នេះគឺក្នុងរយៈពេល3ថ្ងៃក្រោយមកបន្ទាប់ពីមានសេចក្តីរាយការណ៍ថាលោកបាននិយាយសម្ដៅលើជនអន្តោប្រវេសន៍ដែលមកពីប្រទេសហៃទីអេសាវ៉ាដ័រនិងបណ្ដាប្រទេសនៅទ្វីបអាហ្វ្រិកថាជាអ្នកមកពីប្រទេសគួរឲ្យខ្ពើមរអើមលោក Trump បានឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានម្នាក់នៅឯរមណីយដ្ឋាន Mar-a-Lago របស់លោកក្នុងរដ្ឋ Florida ថាខ្ញុំគឺជាមនុស្សប្រកាន់ពុជសាសតិចតួចជាងគេបំផុតបើយោងទៅតាមអ្នកចូលរួមមួយចំនួននៅក្នុងការប្រជុំរបស់សេតវិមានអំពីបញ្ហាអន្តរប្រវេសលោកត្រាំបានចោទជាសំណួរថាហេតុអ្វីបានជាសហរដ្ឋអាមេរិកអនុញ្ញាតឲ្យជនអន្តរប្រវេសមកពីប្រទេសហៃទីអេលសាវ៉ាដ័រនិងបណ្ដាប្រទេសអាហ្វ្រិកនានាចូលមកក្នុងទឹកដីសហរដ្ឋអាមេរិកហើយលោកបាននិយាយថាលោកចង់បានជនអន្តរប្រវេសច្រើនបន្ថែមទៀតមកពីបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសណ័រវេសជាដើមលោកក៏បានបញ្ជាក់ផងដែរថាលោកមិនចង់បញ្ចូលប្រទេសហៃទីទៅក្នុងកិច្ចព្រមព្រៀងកំណែទម្រង់អន្តរប្រវេសន៍នោះទេ
ទោះបីជាសេតវិមានមិនដែលបដិសេធអំពីការប្រើប្រាស់ពាក្យអសុរោះរបស់លោកត្រាំក្នុងការនិយាយអំពីជនអន្តោប្រវេសន៍គ្រប់ជាតិសាសន៍ក៏ដោយក៏លោកត្រាំបានបដិសេធលើរឿងនេះលោកត្រាំបានសរសេរនៅលើ Twitter ថាខ្ញុំមិនដែលនិយាយពាក្យប្រមាថមើងងាយណាមួយទៅលើប្រទេសហៃទីនោះទេរឿងនេះបានបង្កើតឡើងដោយគណៈបកប្រជាធិបតេយ្យខ្ញុំមានទំនាក់ទំនងល្អជាមួយនឹងប្រជាពលរដ្ឋហៃទីការប្រជុំនៅពេលអនាគតប្រកាសប្រហែលតែគួរតែថតទុកដោយសារតែមិនអាចទុកចិត្តបានសោះលោក Dick Durbin សមាជិកព្រឹទ្ធសភាប្រចាំរដ្ឋ Illinois ខាងគណៈបកប្រជាធិបតេយ្យដែលចូលរួមនៅក្នុងការប្រជុំនោះដែរបានអះអាងថាលោកត្រាំពិតជាបានប្រើពាក្យប្រមាថមើងងាយមែនគណៈប្រតិភូមកពីប្រទេសកូរ៉េទាំងពីរបានជួបប្រជុំគ្នានៅថ្ងៃច័ន្ទនេះដើម្បីពិភាក្សាលម្អិតអំពីការបញ្ជូនក្រុមសម្ដែងសិល្បៈមួយក្រុមទៅចូលរួមនៅក្នុងកីឡាអូឡាំពិករដូវរងាដែលធ្វើឡើងនៅខែក្រោយក្នុងប្រទេសកូរ៉េខាងត្បូងចំនួនដែលធ្វើឡើងនៅភូមិផាន់មុនចុំស្ថិតនៅព្រំដែនរវាងកូរ៉េទាំងពីរនេះផ្ដោតលើការរៀបចំពេលវេលាចូលរួមសម្រាប់ក្រុមតន្ត្រីម៉ូរ៉ាងបុងដ៏ល្បីឈ្មោះរបស់ប្រទេសកូរ៉េខាងជើងដែលមានសមាជិកសុទ្ធតែជាស្ត្រីហើយសមាជិករបស់ក្រុមនេះត្រូវគេរាយការណ៍មកថាត្រូវបានជ្រើសរើសដោយផ្ទាល់ដោយមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនកូរ៉េខាងជើងបានបញ្ជាក់ថាគណៈប្រតិភូរបស់ខ្លួនដែលនឹងចូលរួមនៅក្នុងកីឡាអូឡាំពិករដូវរងានៅក្នុងទីក្រុងជួងឆាងប្រទេសកូរ៉េខាងត្បូងនេះមានដូចជាអ្នកសិល្បៈមន្ត្រីរដ្ឋាភិបាលអ្នកសារព័ត៌មាននិងកីឡាករជាដើមក្រសួងបង្រួបបង្រួមកូរ៉េទាំងពីរនៃប្រទេសកូរ៉េខាងត្បូងបានឲ្យដឹងថាចំនួនគណៈប្រតិភូកូរ៉េខាងជើងនឹងពិភាក្សាបញ្ចប់នៅពេលដែរកូរ៉េខាងជើងជួបជាមួយគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិនៅថ្ងៃទី20ខែមករាខាងមុខនេះវិធានការបែបចម្រោះវិធានការសំទោសវិធានការបែបសម្រោះសម្រួលរបស់កូរ៉េខាងជើងនាពេលថ្មីៗនេះពាក់ព័ន្ធនឹងកីឡាអូឡាំពិកត្រូវបានគេមើលឃើញជាទូទៅថាជាកិច្ចប្រឹងប្រែងដើម្បីបន្ធូរបន្ថយភាពតានតឹងក្រោយពីខ្លួនបានសាកល្បងនុយក្លេអ៊ែរនិងគ្រាប់ផ្លោងមីស៊ីលកាលពីឆ្នាំមុនមកមេដឹកនាំប៉ាឡេស្ទីនលោកម៉ាមូតអាបាសបាននិយាយកាលពីថ្ងៃអាទិត្យម្សិលមិញថាប្រធាននៃទឹកដីអាមេរិកលោកដូណាល់ត្រាំគួរតែខ្វះខ្លួនឯងដែលនិយាយថាប្រជាពលរដ្ឋប៉ាឡេស្ទីនបានប្រឆាំងនឹងការចរចាសន្តិភាពលោកម៉ាមូតអាបាសបានប្រាប់ក្រុមប្រឹក្សាគណ្ដាលប៉ាឡេស្ទីនដែលជាក្រុមប្រឹក្សាធ្វើសេចក្តីសម្រេចចិត្តរបស់អង្គការសេរីភាពប៉ាឡេស្ទីន Palestinian Liberation Organization ថាលោកនឹងមិនទទួលស្គាល់សហរដ្ឋអាមេរិកថាជាអ្នកសម្របសម្រួលសន្តិភាពនោះទេលោកម៉ាមូតអាបាសបានអំពាវនាវឲ្យមានដំណើរការសន្តិភាពមួយដែលមានការចរចាជាលក្ខណៈអន្តរជាតិជាជាងដំណើរការមួយដែលដឹកនាំដោយសហរដ្ឋអាមេរិកជារឿយៗលោកត្រាំបានហៅកិច្ចព្រមព្រៀងនៅតំបន់មជ្ឈិមបូព៌ាថាជាកិច្ចព្រមព្រៀងសតវត្សរ៍ប៉ុន្តែកិច្ចព្រមព្រៀងនៃរដ្ឋបាលរបស់លោកក្នុងការធ្វើឲ្យកិច្ចពិភាក្សាសន្តិភាពមានភាពរស់រវើកឡើងវិញកន្លងមកគឺមិនទទួលបានលទ្ធផលអ្វីនោះទេលោកត្រាំបានគម្រាមកាត់ជំនួយរាប់រយលានដុល្លារសម្រាប់ដែនដីប៉ាឡេស្ទីនដោយបាននិយាយថាប៉ាឡេស្ទីនបានដើរចេញពីការចរចាសន្តិភាពលោកអាបាសបានតតាំងជាមួយនឹងលោកត្រាំឲ្យលោកត្រាំបង្ហាញភស្តុតាងដែលថាប៉ាឡេស្ទីនបដិសេធមិនចង់ចរចាសន្តិភាពលោកអាបាសក៏បានចោទប្រកាន់ប្រទេសអ៊ីស្រាអែលផងដែរថាបានធ្វើឲ្យប៉ះពាល់ដល់កិច្ចព្រមព្រៀងសន្តិភាពក្រុងអូស្លូឆ្នាំ1993ដោយសារអ៊ីស្រាអែលបន្តសកម្មភាពបញ្ជូនជនជាតិជីវីមកតាំងទីលំនៅនៅតំបន់ West Bank នៅថ្ងៃច័ន្ទនេះប្រជាពលរដ្ឋអាមេរិកកាំងបានប្រារព្ធទិវា Martin Luther King Jr. ដែលជាទិវាមួយឧទ្ទិសដល់បុរសម្នាក់តំណាងឲ្យចលនាសិទ្ធិពលរដ្ឋរបស់សហរដ្ឋអាមេរិកនិងជាអ្នកដែលយល់ថាជោគជ័យនៃចលនានេះគឺផ្អែកលើគោលការណ៍អហិង្សាជារៀងរាល់ឆ្នាំនៅចំថ្ងៃច័ន្ទសប្តាហ៍ទី3ក្នុងខែមករាប្រជាពលរដ្ឋអាមេរិកកាំងឧទ្ទិសដល់មេដឹកនាំសិទ្ធិស៊ីវិលលោក Martin Luther King Jr. ដែលកាលពីទសវត្ស1950និងទសវត្ស1960លោកបានរៀបចំការតវ៉ាអហិង្សាមួយតស៊ូដើម្បីឲ្យមានការផ្ដល់សិទ្ធិស្មើគ្នានិងសិទ្ធិបោះឆ្នោតដល់ប្រជាពលរដ្ឋស្បែកខ្មៅនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃច័ន្ទទី15មករាឆ្នាំ2018នេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ដូចតទៅលោកសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិជឿថាចលនាសង្គ្រោះជាតិដែលទើបបង្កើតថ្មីនឹងជួយឲ្យមានការដោះលែងអ្នកទោសមនសិការនិងការបោះឆ្នោតត្រឹមត្រូវនៅកម្ពុជា
មន្ត្រីសុខាភិបាលកំពុងអំពាវនាវឲ្យពលរដ្ឋប្រុងប្រយ័ត្នចំពោះការឆ្លងមេរោគផ្ដាសាយបាក់សីក្នុងរាជធានីភ្នំពេញហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយុគនេះកញ្ញាស៊ូរ៉ូសានិចនិស្សិតទើបបញ្ចប់ថ្នាក់អនុបណ្ឌិតពីសាកលវិទ្យាល័យ Leeds នៅចក្រភពអង់គ្លេសតាមរយៈអាហារូបករណ៍ Chevening និងពិភាក្សាអំពីឱកាសនិងបញ្ហាប្រឈមនៃការសិក្សានៅបរទេសបើលោកអ្នកមានសំណួរឬយោបល់សូមអញ្ជើញទូរស័ព្ទទៅកាន់លេខ012 51 5194ដើម្បីចូលរួមលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington មន្ត្រីសំខាន់ៗនៃគណៈបក្សសង្គ្រោះជាតិរួមទាំងលោកសំរៀងស៊ីបានប្រកាសបង្កើតចលនាថ្មីឈ្មោះចលនាសង្គ្រោះជាតិលោកសំរៀងស៊ីអះអាងថាចលនានេះនឹងជួយប្រមូលផ្ដុំអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិឡើងវិញដើម្បីទាមទារឲ្យមានការដោះលែងអ្នកទោសមនសិការនិងអាចជួយឲ្យគណៈបក្សជំទាស់បានចូលរួមបោះឆ្នោតឡើងវិញនៅខែកក្កដាឆ្នាំ2018ខាងមុខនេះក៏ប៉ុន្តែអ្នកវិភាគនិងគណៈបកកណ្ដាលអំណាចនិយាយថានេះគឺជាសញ្ញានៃការបែកបាក់ផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិដែលជាគណៈបកជំទាស់ដ៏ធំនៅកម្ពុជាលោកនៅវណ្ណរិននៃ VOA សូមជូនសេចក្តីរាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញលោកសំរងស៊ីមេដឹកនាំក្រុមជំទាស់ដែលភៀសខ្លួននៅក្រៅប្រទេសអះអាងនៅថ្ងៃអាទិត្យនេះថាការបង្កើតចលនាសង្គ្រោះជាតិថ្មីគឺដើម្បីជួយបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិបានចូលរួមក្នុងការបោះឆ្នោតនិងធ្វើឲ្យការបោះឆ្នោតនៅពេលខាងមុខមានភាពត្រឹមត្រូវទោះជាយ៉ាងណាក៏ដោយការបង្កើតចលនាថ្មីនេះត្រូវគេមើលឃើញថាជាសញ្ញានៃការប្រឆាំងរបស់គណៈបកជំទាស់ទៅវិញការលើកឡើងរបស់លោកសំរងស៊ីគឺធ្វើឡើងក្រោយពីការប្រកាសបង្កើតចលនាសង្គ្រោះជាតិកាលពីចុងសប្តាហ៍កន្លងទៅនេះដើម្បីប្រមែប្រមូលអ្នកគាំទ្រលទ្ធិប្រជាធិបតេយ្យនិងគណៈបកសង្គ្រោះជាតិឡើងវិញនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញដោយចលនានេះឲ្យដឹងថាមន្ត្រីចំនួន9រូបជាតំណាងនៃចលនារួមមានអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចំនួន6រូបគឺលោកអេងឆៃអៀងលោកសំរងស៊ីអ្នកស្រីមូសុខួរលោកតបវ៉ាន់ច័ន្ទលោកទួនយុដានិងអ្នកស្រីជូឡុងស៊ូម៉ារ៉ាភរិយារបស់លោកសំរងស៊ីចំណែកឯមន្ត្រី3រូបផ្សេងទៀតជាអតីតមន្ត្រីសង្គ្រោះជាតិដែលទទួលខុសត្រូវនៅខាងក្រៅប្រទេសរួមមានលោកជាកឹមលីលោកអឹងរិទ្ធីនិងលោកគីរីថ្លែងទៅកាន់អ្នកគាំទ្ររបស់ខ្លួននៅសហរដ្ឋអាមេរិកនិងផ្សាយតាមទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកនៅថ្ងៃអាទិត្យកន្លងទៅលោកសំរងស៊ីអះអាងថាចលនាថ្មីនេះគឺដើរស្របនឹងគណៈបកសង្គ្រោះជាតិដើម្បីប្រមូលផ្ដុំអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលកំពុងតែខ្ចាត់ខ្ចាយក្រោយការរំលាយនោះលោកថាចលនាសង្គ្រោះជាតិនឹងអាចត្រូវរលាយដោយខ្លួនឯងពេលដែលលោកកឹមសុខានិងអ្នកទោសមនសិការមួយចំនួនរួមមានសកម្មជនដីធ្លីបរិស្ថានសកម្មជននិងមន្ត្រីគណៈបកសង្គ្រោះជាតិមួយចំនួនទៀតត្រូវបានដោះលែងតាមរយៈចលនានេះអ្នកប្រជាធិបតេយ្យអ្នកស្នេហាជាតិអាចធ្វើការបានដើម្បីបើកផ្លូវឲ្យមានការបោះឆ្នោតត្រឹមត្រូវហើយយើងមិនចាំបាច់និយាយបន្ថែមទេបើបោះឆ្នោតត្រឹមត្រូវគឺឲ្យគណៈបក្សសង្គ្រោះជាតិឈ្នះដូច្នេះសូមយល់ឲ្យច្បាស់ថាចលនានេះមិនមែនមានបំណងបំបែកគណៈបក្សសង្គ្រោះជាតិមិនមានចលនាផងគណៈបក្សផងផ្ទុយទៅវិញជួយគ្នាយោងគ្នាក្នុងកលៈទេសៈដែលគណៈបក្សមិនអាចធ្វើអីកើតតើចលនាជួយគណៈបកបើកផ្លូវឲ្យគណៈបកតុលាការកំពូលនៃប្រទេសកម្ពុជាកាលពីខែវិច្ឆិកាកន្លងទៅសម្រាប់ធ្វើការរំលាយគណៈបកជំទាស់ដ៏ធំនៅកម្ពុជានិងហាមប្រាមមិនឲ្យមន្ត្រីសំខាន់សំខាន់និងសមាជិកនៃគណៈបកនេះចំនួន118នាក់ចូលរួមក្នុងសកម្មភាពនយោបាយចំនួន5ឆ្នាំក្រោមបទចោទតាក់ទិននឹងអំពើក្បត់ជាតិក្រោយការរំលាយគណៈបកសង្គ្រោះជាតិនិងការចាប់ខ្លួនមេដឹកនាំបកជំទាស់លោកកឹមសុខាតំណាងរាស្ត្រនិងមន្ត្រីសំខាន់សំខាន់របស់បកនេះបានរត់ភៀសខ្លួនទៅក្រៅប្រទេសចំណែកមួយចំនួនទៀតនៅក្នុងប្រទេសត្រូវបានបញ្ចប់ជីវិតនយោបាយរបស់ខ្លួនក្នុងវីដេអូខ្លីដែលផ្សាយតាមទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកសំរងស៊ីនៅថ្ងៃអាទិត្យកន្លងទៅ
ក៏បានបញ្ជាក់ថាចលនាសង្គ្រោះជាតិដែលនឹងប្រមូលផ្ដុំអ្នកគាំទ្ររបស់គណៈបកនេះនឹងមានកម្លាំងជាងមុនហើយអាចធ្វើអ្វីៗច្រើនដែលគណៈបកនយោបាយក្នុងប្រទេសកម្ពុជាមិនអាចធ្វើបានហើយចលនានេះយើងអាចធ្វើសកម្មភាពខ្លាំងជាងគណៈបកទៀតបើយើងធ្វើសកម្មភាពជាគណៈបកអបមាថានៅជាគណៈបកយើងមិនអាចអំពាវនាវឲ្យប្រជារាស្ត្របះបោឲ្យប្រជារាស្ត្រងើបឈរឲ្យប្រជារាស្ត្រធ្វើបាតកម្មឲ្យប្រជារាស្ត្រប្រជាពលរដ្ឋជាពិសេសកម្មករធ្វើកូតកម្មឥឡូវនរណាហ៊ានអំពាវនាវអញ្ចឹងក្នុងជួរគណៈបកសង្គ្រោះជាតិនឹងច្បាស់គេរររឿងខ្លាំងមែនទែនគឺគណៈបកមិនអាចទេហើយជាពិសេសអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធឲ្យកងកម្លាំងប្រដាប់អាវុធឈរខាងប្រជារាស្ត្រកុំឈរខាងជនប្រជាទោះជាយ៉ាងណាក៏ដោយការលើកឡើងរបស់លោកសំរងស៊ីគឺខុសពីតំណាងគណៈបកកណ្ដាលអំណាចនិងអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាដែលយល់ថានេះជាសញ្ញាមួយនៃការចាប់ផ្ដើមបែកបាក់របស់ក្រុមជំទាស់ទៅវិញអ្នកនាំពាក្យនៃគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនគឺលោកសុកអេសានបានថ្លែងប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាគណៈបកកណ្ដាលអំណាចប្រជាជនកម្ពុជាមិនមានក្តីបារម្ភចំពោះវោហារសាស្ត្ររបស់លោកសំរងស៊ីនោះទេហើយដំណើរការរបស់ចលនានោះទៀតសោតដែលលោកហៅថាជាឧទាមក្រៅច្បាប់គឺមានត្រឹមតែនៅក្រៅប្រទេសនោះទេអ្នកនាំពាក្យរូបនេះបន្តថាការបង្កើតចលនាថ្មីនេះអាចនាំដល់ការប្រឆាក្នុងក្រុមអ្នកជំទាស់ដោយសមាជិកនិងតំណាងរបស់ចលនាសង្គ្រោះជាតិមិនបានបញ្ចូលអ្នកគាំទ្ររបស់លោកគឹមសុខានោះទេលោកសុកអេសានអ្នកនាំពាក្យនៃបកកាន់អំណាចរបស់លោកហ៊ុនសែនថ្លែងយ៉ាងដូចនេះឥឡូវនេះគឺតាមសភាពការថ្មីនេះយើងឃើញថាអ្នកបកកើតនឹងវាជាអ្នកនិយមគណៈបកភ្លើងទៀនហើយដូចជាកាសចោលសមាជិកមកពីគណៈបកសិទ្ធិមនុស្សចាំទេបានយើងឃើញថាមានការខ្វែងគំនិតគ្នាអ្នកបកកើតទៅ5 6អ្នកទេសុទ្ធតែអ្នកមកពីភ្លើងទៀននិយមហើយចំណែកអ្នកដែលនៅសិទ្ធិមនុស្សនិយមហ្នឹងគឺថាមានការសតិអារម្មណ៍ប្រឆាំងមិនចង់ឲ្យមានការបង្កើតចលនាខុសច្បាប់ជាឧទាមក្រៅច្បាប់នេះទេបាទដោយឡែកលោកបណ្ឌិតឡៅម៉ុងហៃអ្នកខ្លាំមើលការវិវត្តស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាយល់ថាការបង្កើតចលនាថ្មីនេះគឺជាចំណុចផ្ដើមនៃការបែកបាក់របស់បកសង្គ្រោះជាតិពីគណៈបកទៅជាចលនាដែលលោកថាមានកម្រិតតូចជាងមុនហើយលោកក៏មិនបានឃើញពីការចូលរួមរបស់តំណាងឬអ្នកគាំទ្របកនៅក្នុងស្រុកផងដែរការចាប់ផ្ដើមនៃពីបញ្ចប់របស់គណៈបកសង្គ្រោះដោយសារណាយើងអត់ប្រាប់ថាជួបប្រាប់រហារាជនាសម្ព័ន្ធរបស់គណៈបកបាទក្នុងការធ្វើសកម្មភាពជាជ័យនេះណាបាទបាទដូចគឺថាដល់ពេលនេះក៏និយាយការចាត់ការជាគេកណ្ដាលណាបើជិតផ្លែបីយោទៅនិយាយអាចារ្យនាសម្ព័ន្ធជាទៅជាការយុទ្ធការតាមជិតផ្លែរបស់ខ្លួនណាអញ្ចឹងវាអាចារ្យវាកាន់តែទោះជាយ៉ាងណាក៏ដោយលោកឡៅម៉ុងហៃយល់ថាចលនានេះនឹងមិនមានឥទ្ធិពលខ្លាំងក្លាអ្វីនោះទេចំពោះការបោះឆ្នោតនៅពេលខាងមុខហើយគណៈបកប្រជាជនកម្ពុជានឹងអាចគ្រងអំណាចតទៅមុខទៀតហើយស្ថានភាពនយោបាយក៏នឹងអាចអាក្រក់ជាងនេះប្រសិនបើសហគមន៍អន្តរជាតិមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោត2018ខាងមុខអាចតែអញ្ចឹងក៏ប៉ុន្តែគឺអត់ដោះស្រាយបញ្ហាអត់ដោះស្រាយភាពតានតឹងបាទឬស្ថានភាពអាក្រក់នេះសម្រាប់ជាតិបាទបោះឆ្នោតនេះបោះឆ្នោតតែដែលរៀបចំនៅក្នុងតែបរិយាកាសសំស្រាយបាទតែវាមានតែលក្ខណៈសម្រាប់ជួយឲ្យមានការបោះឆ្នោតផ្សេងទៀតទៅនោះគឺលទ្ធផលមកក៏អត់ដោះស្រាយបញ្ហាដែរដូចជាជំងឺបោះដែរហើយជាតិរបស់ជាតិដែលសម្រាប់ក្រោយការរំលាយគណៈបកសង្គ្រោះជាតិដែលគេមើលឃើញថាជាដៃគូប្រជែងដ៏សំខាន់របស់លោកហ៊ុនសែនក្នុងការបោះឆ្នោតជាតិឆ្នាំ2018ប្រទេសកម្ពុជារងការរិះគន់យ៉ាងខ្លាំងពីសំណាក់មជ្ឈដ្ឋានអន្តរជាតិដោយការនេះគឺវាប្រឆាំងពីគោលការណ៍ប្រជាធិបតេយ្យភ្លាមៗនោះដែរម្ចាស់ជំនួយធំៗមួយចំនួនពីប្រចាំប្រទេសបានសម្រេចកាត់ជំនួយនិងដាក់វិធានការនានាលើមន្ត្រីគណៈបកកណ្ដាលអំណាច
ហើយពួកគេដាក់ការសង្ស័យលើដំណើរការលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនមិនបានបង្ហាញពីក្តីបារម្ភឬការរារែកក្នុងការដាក់សម្ពាធលើក្រុមជំទាស់នោះទេលើសពីនេះទៀតសម្ព័ន្ធមិត្តនៃបកកណ្ដាលអំណាចគឺប្រទេសចិនកុម្មុយនីសនិងរុស្ស៊ីបានបញ្ជាក់ពីការគ្រប់គ្រងរបស់ខ្លួនលើដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាស្របពេលដែលចលនាសង្គ្រោះជាតិថ្មីនៅឯបរទេសត្រូវបានបង្កើតលោកហ៊ុនសែនមេបកកណ្ដាលអំណាចបានបញ្ជាក់សារជាថ្មីនៅថ្ងៃច័ន្ទនេះថាលោកនឹងនៅតែជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជារយៈពេល10ឆ្នាំទៅមុខទៀតគឺដល់ឆ្នាំ2028លោកថាការស្ថិតនៅក្នុងអំណាចរបស់លោកគឺដើម្បីជួយប្រជាជននិងប្រទេសកម្ពុជាឲ្យក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA ផ្ដាសាយបាក់សីដែលកើតឡើងដោយសារមេរោគ H5N1 ដែលបានសម្លាប់ប្រជាពលរដ្ឋកម្ពុជាជាង30នាក់ពីឆ្នាំ2005ដល់ឆ្នាំ2014ត្រូវបានគេរកឃើញម្ដងទៀតនៅខណ្ឌសែនសុខទីក្រុងភ្នំពេញកាលពីសប្ដាហ៍មុនមន្ត្រីសុខាភិបាលក៏បានអំពាវនាវឲ្យពលរដ្ឋកម្ពុជាជាពិសេសអ្នករស់នៅក្នុងរាជធានីភ្នំពេញមានការប្រុងប្រយ័ត្នចំពោះការឆ្លងរោគដ៏សាហាវនេះនាងទុំមលិសនៃ VOA រាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញជំងឺផ្ដាសាយបាក់សីឬ H5N1 ត្រូវបានគេរកឃើញសារជាថ្មីចំនួន3កន្លែងនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញហើយសត្វបាក់សុបាក់សីរាប់រយក្បាលត្រូវបានចាប់យកទៅពិនិត្យរកមេរោគផ្ដាសាយបាក់សីកាលពីសប្ដាហ៍កន្លងទៅបើទោះជាយ៉ាងណាក៏ដោយមន្ត្រីក្រសួងសុខាភិបាលបានបញ្ជាក់ប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាមេរោគដ៏សាហាវនេះមិនទាន់មានការឆ្លងដល់មនុស្សនៅឡើយទេជំងឺផ្ដាសាយបាក់សីឬ H5N1 ជាជំងឺឆ្លងម្យ៉ាងដែលកើតនៅលើបាក់សីហើយមានកម្រិតឆ្លងខ្ពស់ដែលអាចឆ្លងទៅកាន់មនុស្សតាមរយៈការប៉ះពាល់ជាមួយបាក់សីឈឺឬបាក់សីដែលស្លាប់ហើយអត្រាដែលមនុស្សឆ្លងមេរោគនោះអាចនឹងត្រូវបានស្លាប់គឺ 60% នេះបើតាមគេហទំព័ររបស់អង្គការសុខភាពពិភពលោកលោកលីសូវាន់អ្នកនាំពាក្យក្រសួងសុខាភិបាលបាននិយាយថាជំងឺផ្ដាសាយបាក់សីដែលត្រូវបានរកឃើញនៅលើបាក់សីគឺកើតមានតាំងពីចុងឆ្នាំ2017មកម្លេះហើយរហូតមកទល់ពេលនេះមេរោគផ្ដាសាយបាក់សីឬ H5N1 មិនទាន់រកឃើញនៅលើមនុស្សនៅឡើយទេអ្នកនាំពាក្យរូបនេះមានប្រសាសន៍ថាអូតាមយើងនិយាយនេះយើងពុំទាន់ទៅឃើញថាឆ្លងមកមនុស្សកន្លែងទេបាទតែយើងទៅឃើញកន្លែងសង្ស័យនៃកន្លែងហ្នឹងមានមនុស្សពួនថាយើងមកយើងទៅពីយើងមើលតែតែអវិជ្ជមានមិនមានឆ្លងនៃយើងថាផ្សេងទេបាទយោងតាមលោកលីសវណ្ណបានឲ្យដឹងថាមេរោគប្រសាយបាក់សី H5N1 ជារៀងរាល់ឆ្នាំតែងតែត្រូវបានគេរកឃើញនៅពេលដែលអាកាសធាតុចាប់ផ្ដើមត្រជាក់គឺចាប់ពីខែធ្នូរហូតដល់ខែមេសាហើយក្រសួងសុខាភិបាលនិងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតែងតែចាត់វិធានការភ្លាមភ្លាមជានិច្ចលោកថាមុនបំណាច់ឆ្នាំ2017កម្ពុជាក៏បានធ្លាប់រកឃើញមេរោគនេះនៅក្នុងខេត្តកំពង់ធំមួយកន្លែងនៅស្រុកស្ទោកនិងពីរកន្លែងទៀតនៅខេត្តកំពង់ចាមហើយនៅឆ្នាំ2018គឺលើកចុងក្រោយនៅជាធានីភ្នំពេញក្នុងខណ្ឌសែនសុខក្រសួងសុខាភិបាលតែងតែអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នទាំងអ្នកចិញ្ចឹមនិងអ្នកបរិភោគដោយមិនត្រូវលក់បន្តឬបរិភោគសត្វបក្សីដែលឈឺនោះទេលោកលីសូវាន់អ្នកនាំពាក្យក្រសួងសុខាភិបាលបានអំពាវនាវថាហើយអ្នកពេញនឹងអញ្ចឹងតែយកតហ្នឹងគឺមិនត្រូវយកមកទៀតគេហៅថាអ្នកឈ្មោះនេះមិនត្រូវយកមកទៀតគឺយកតទៅទេព្រោះតទៅថាដូចគេគាត់ហ្នឹងយកតែមេរោគហ្នឹងតរីគឺថាដល់របស់បក្សីពីជំងឺអាចឈរនឹងស្លាប់ពីប្រាសាទហើយជាច្រើនអាចបណ្ដាលឲ្យស្លាប់បានបាទVOA មិនអាចទំនាក់ទំនងដើម្បីសាកសួរអំពីទូរលេខនៃសត្វបក្សីដែលត្រូវបានសម្លាប់ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺផ្ដាសាយបក្សីពីអ្នកនាំពាក្យនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីថ្ងៃច័ន្ទនេះបានទេដោយលោកថាកំពុងជាប់ប្រជុំប៉ុន្តែយោងតាមទូរលេខទទួលបានពីអ្នកនាំពាក្យក្រសួងសុខាភិបាលឲ្យដឹងថាចាប់តាំងពីឆ្នាំ2004រហូតដល់ឆ្នាំ2014ករណីជំងឺផ្ដាសាយបក្សីមានចំនួន56ករណីដែលបណ្ដាលឲ្យមនុស្សចំនួន37នាក់បានស្លាប់បាត់បង់ជីវិតចាប់តាំងពីឆ្នាំ2015រហូតមកដល់ពេលនេះមេរោគផ្ដាសាយបក្សីត្រូវបានគេរកឃើញតែបន្តិចបន្តួចនៅលើសត្វបក្សីប៉ុណ្ណោះមិនមានកើតលើមនុស្សឡើយរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំទុំម៉លី VOA
តតនេះជាកម្មវិធី Hello VOA នៅយប់នេះកញ្ញាស៊ូរូសានិចនិស្សិតដែលទើបបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតពីសាកលវិទ្យាល័យ Leeds នៅចក្រភពអង់គ្លេសតាមរយៈអាហារូបករណ៍ Chevening និងពិភាក្សាអំពីឱកាសនិងបញ្ហាប្រឈមនៃការសិក្សានៅបរទេសបើលោកអ្នកមានសំណួរឬយោបល់សូមអញ្ជើញទូរស័ព្ទទៅកាន់លេខ012-51-5194ដើម្បីចូលរួមកញ្ញាស្រីលក្ខណាជាអ្នកសម្របសម្រួលកម្មវិធីនៅយប់នេះប៉ុន្តែមុននឹងប្រគល់កម្មវិធីនេះជូនអ្នកកណាខ្ញុំសូមរំលឹកអស់លោកអ្នកនាងថានៅក្រោយកម្មវិធី Hello VOA លោកភីសុភាតានឹងនាំមកជូនលោកអ្នកនៅព័ត៌មានសង្ខេបបញ្ចប់ទៀតបាទសូមអញ្ជើញកញ្ញាសេងអ្នកកណាបាទចាសូមអរគុណលោករិស័យហើយនាងខ្ញុំលក្ខណាសូមជម្រាបសួរប្រិមិត្តដែលកំពុងតែស្ដាប់និងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ទាំងតាមវិទ្យុនិង Facebook ផងដែរចាប្រិមិត្តជាទីមេត្រីបន្ទាប់ពីកត្តាសុខភាពការអប់រំគឺជាកត្តាមួយក្នុងចំណោមកត្តាសំខាន់សំខាន់បំផុតដើម្បីឈានទៅរកភាពជោគជ័យហើយការសិក្សានៅបរទេសឬក៏ប្រទេសលោកខាងលិចនឹងគឺជាក្តីស្រមៃរបស់យុវជនយុវនារីមួយចំនួនគឺមិនមែនដើម្បីតែខ្លួនគាត់ប៉ុន្តែដើម្បីក្រុមគ្រួសារប៉ុន្តែក៏ដើម្បីបំរើជូនប្រទេសជាតិវិញផងដែរចាពីព្រោះប្រទេសមួយដែលមានការរីកចម្រើនគឺជាប្រទេសដែលសម្បូរទៅដោយអ្នកចេះដឹងនិងមានការអប់រំខ្ពស់ចាហើយ VOA ធ្លាប់បានសម្ភាសយុវជនយុវនារីជាច្រើនអំពីកត្តាដើម្បីជួយឲ្យពួកគាត់នឹងជាប់អាហារូបករណ៍ទៅសិក្សានៅបរទេសប៉ុន្តែការទៅសិក្សានៅបរទេសនឹងគឺលើសពីការសិក្សាវាមិនត្រឹមតែបានផ្ដល់ជាមេរៀនជីវិតជាច្រើនដល់យើងនោះទេក៏ប៉ុន្តែវាបានថែមទាំងបានបង្រៀនយើងឲ្យចេះរស់នៅដោយឯករាជ្យផងដែរចា៎ហើយដើម្បីយល់ដឹងឲ្យបានច្បាស់ថាតើការសិក្សានៅបរទេសនឹងផ្ដល់បទពិសោធន៍ឱកាសឬក៏មានការលំបាកអ្វីខ្លះនោះសូមជួបជាមួយនឹងវាគ្មិនរបស់យើងគឺកញ្ញាស៊ូរ៉ូសានិចដែលទើបតែបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងទីផ្សារអន្តរជាតិនៅសាកលវិទ្យាល័យ Leeds ចក្រភពអង់គ្លេសផងដែរចា៎នាងខ្ញុំសូមជម្រាបសួររ៉ូសានិចចាជំរាបសួរបងជំរាបសួរ VOA ចាមុននឹងយើងឈានទៅដល់បទពិសោធន៍សិក្សានៅក្នុងប្រទេសអង់គ្លេសនឹងខ្ញុំចង់ឲ្យរ៉ូសានិចឆ្លើយនឹងសំណួររបស់ប្រិមិត្តមួយគឺនៅតាម Facebook គឺឈ្មោះថាខុនបុលដែលបានសួរថាតើត្រូវត្រៀមខ្លួនបែបណាទើបទទួលបានអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសនឹងគាត់បានប្រាប់ថាគាត់សិក្សានីតិសាស្ត្រនៅខេត្តកំពតសប្តាហ៍ថ្ងៃជាបុគ្គលិកស្ម័គ្រចិត្តមួយនៅអង្គការមួយខាងអប់រំចាចាអរគុណចំពោះសំណួររបស់បងចំពោះខ្ញុំគឺការត្រៀមខ្លួនសម្រាប់អាហារូបករណ៍នឹងវាមានច្រើនដំណាក់កាលអញ្ចឹងខ្ញុំគិតថាសំណួរនេះគឺអាចឆ្លើយបានច្រើនរបៀបហើយមានចម្លើយនឹងគឺវែងអញ្ចឹងបើសិនខ្ញុំអាចសង្ខេបខ្លីចំពោះសំណួរនេះគឺទី1គឺយើងត្រូវតែដឹងថាយើងចង់ទៅរៀននៅផ្នែកអីបន្តហើយបន្ទាប់មកយើងត្រូវដឹងថាតើយើងពេញចិត្តទៅលើប្រទេសមួយណាពេញចិត្តទៅលើសាលាមួយណាហើយមុខវិជ្ជាអីគេបន្ទាប់មកក៏យើងត្រូវតែមើលទៅលើលក្ខណៈរបស់ខ្លួនឯងលក្ខណៈសម្បត្តិរបស់ខ្លួនឯងថាតើយើងមានជាការសិក្សាយើងដល់ណាហើយហើយតើផលិតផលសិក្សាយើងបែបណាដែរដើម្បីត្រៀមលក្ខណៈទៅក្នុងការដាក់អាហារូបករណ៍ពីព្រោះថាអាហារូបករណ៍ភាគច្រើនក្នុងពេលបច្ចុប្បន្នគឺទាមទារឲ្យយើងបញ្ចប់ការសិក្សាហើយហើយក៏យើងមានបទពិសោធន៍ការងារផងដែរអញ្ចឹងបើសិនជាគាត់មានទាំងការបញ្ចប់ការសិក្សាបានជាសញ្ញាបត្របញ្ញាបត្រហើយហើយគាត់មានជាបទពិសោធន៍ការងារទៀតនឹងគឺយើងមើលទៅលើសមត្ថភាពផ្នែកភាសាអង់គ្លេសថាតើគាត់អាចមានកម្រិតភាសាអង់គ្លេសបានដល់ណាដែរពីព្រោះថាជាទូទៅប្រទេសភាគច្រើនឥឡូវកាលណាយើងទៅក្រៅប្រទេសគឺទាមទារឲ្យយើងមានប្រសិទ្ធភាពក្នុងការប្រើប្រាស់ភាសាអង់គ្លេសអញ្ចឹងបើសិនជាគាត់មានសមត្ថភាពក្នុងការប្រើភាសាអង់គ្លេសហើយយើងអាចប្រឡងជាលក្ខណៈថាជា TOEFL IELTS តាមតម្រូវការរបស់គណៈកម្មការនៃអាហារូបករណ៍ហ្នឹងបើសិនជាមានគ្រប់គ្រាន់ហើយអាហ្នឹងគឺយើងសម្រេចបានចំណុចច្រើនក្នុងការទៅសិក្សានៅក្រៅប្រទេសហើយចំណុចខ្លីមួយទៀតគឺតកតងជាមួយនឹង recommendation ពីជាដូចជាសាស្ត្រាចារ្យឬក៏ជា employer របស់យើងនៅកន្លែងធ្វើការអញ្ចឹងបើសិនជាយើងមានជាចង់និយាយថា recommendation ល្អពីសាស្ត្រាចារ្យរបស់យើងពីអ្នកធ្វើការជាមួយយើងចាំមានន័យថាវាផ្ដល់នូវភាពជឿជាក់បន្ថែមទៀតទៅឲ្យគណៈកម្មការនៅក្នុងការប្រឡងចូលអាហារូបករណ៍ចាអរគុណបងរុសនិចបានលើកឡើងថាអ្នកដែលចង់បានអាហារូបករណ៍ទៅសិក្សាបរទេសហ្នឹងត្រូវដឹងថាតើពួកគេគួររៀនមុខវិជ្ជាអ្វីហើយចោះចំពោះរុសនិចផ្ទាល់តើហេតុអ្វីបានជារុសនិចរៀនមុខវិជ្ជាខាងទីផ្សារអន្តរជាតិហ្នឹងតើ
ប្រសិនណិចមានជាមតិយោបល់ដល់យុវជនរបស់យើងបងប្អូនយើងនឹងដែលគាត់អ្នកខ្លះគាត់មានសភាពស្រពេចស្រពិលថាមិនដឹងជាគួររៀនបន្តផ្នែកអីដើម្បីចេញមកធ្វើការអ្វីដែលគាត់ពេញចិត្តតើមានជាការណែនាំអ្វីដែរចំពោះខ្ញុំការរើសមុខវិជ្ជានេះគឺជាផ្នែកមួយសំខាន់ខ្លាំងក្នុងការទៅរៀននៅបរទេសជាពិសេសគឺថ្នាក់អនុបណ្ឌិតពីព្រោះថានៅពេលដែលយើងនៅថ្នាក់បរិញ្ញាបត្រគឺយើងតាមតែចេញពីវិទ្យាល័យអញ្ចឹងយើងប្រហែលជាអត់ដឹងច្បាស់ថាការដែលរើសមុខវិជ្ជានឹងវាអាចនឹងត្រឹមត្រូវថ្ងៃអនាគតអត់ទេប៉ុន្តែនេះគឺជាខ្ញុំសង្ឃឹមថាថ្ងៃក្រោយក្មេងៗចំនួនក្រោយគាត់នឹងបងប្អូនគាត់នឹងគិតឲ្យកាន់តែច្បាស់នៅពេលដែលគាត់ចេញពី High School ហ្មងក៏ប៉ុន្តែដោយឡែកក្នុងការជ្រើសរើសមុខវិជ្ជាតទៅថ្នាក់អនុបណ្ឌិតគឺនៅក្នុងការទៅសិក្សានៅបរទេសគឺវាជាខ្ញុំគិតថាសឹងតែជា70-80%នៃការសម្រេចចិត្តរបស់យើងទៅរៀននៅ KL ហើយការជ្រើសរើសនឹងផងដែរចំពោះខ្ញុំផ្ទាល់ហើយបានជាខ្ញុំជ្រើសរើសយក International Marketing Management ពីព្រោះថាអានេះគឺតាមបទពិសោធន៍ខ្ញុំកន្លងមកគឺទី1ខ្ញុំមានជាថ្នាក់បញ្ញាបត្រគឺខ្ញុំមានសញ្ញាបត្រពីមុខវិជ្ជា International Business ពាណិជ្ជកម្មអន្តរជាតិហើយមួយទៀតគឺ Education អញ្ចឹងមកន័យថាខ្ញុំពេញចិត្តទៅលើផ្នែក Business ហើយនឹងសហគ្រិនភាពតាំងពីដើមមកហើយបន្ទាប់មកនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើជា project ធ្វើជា volunteer និងចូលរួមកម្មវិធីផ្សេងៗគឺខ្ញុំតែងតែដឹងខ្លួនខ្ញុំតែងតែ explore មើលថាតើខ្ញុំចូលចិត្តអីគេហើយខ្ញុំក៏ធ្វើ project ភាគច្រើនតាក់ទងជាមួយនឹង design តាក់ទងជាមួយនឹងផ្នែក marketing អញ្ចឹងមកន័យថាអ្វីៗដែលខ្ញុំធ្វើក្នុងពេលខ្ញុំកំពុងសិក្សាបញ្ញាបត្រនឹងវាតាក់ទងជាមួយនឹងផ្នែកទីផ្សារតាក់ទងជាមួយនឹងផ្នែក marketing ហើយចំណុចមួយទៀតគឺនៅពេលដែលខ្ញុំចាប់ផ្ដើមចូលធ្វើការគឺការងារទីមួយរបស់ខ្ញុំហ្មងគឺនៅក្នុង advertising នៅក្នុង industry ចាទៅនៅក្នុង advertising industry អញ្ចឹងនៅក្នុងនោះគឺខ្ញុំធ្វើទៅលើផ្នែក social media ឬក៏អញ្ចឹងបានថា digital marketing អញ្ចឹងផ្នែកហ្នឹងគឺធ្វើឲ្យខ្ញុំដឹងកាន់តែច្បាស់ថាខ្ញុំពិតជាចូលចិត្តនៅអ្វីដែលជាលក្ខណៈ technology ហើយតាក់ទងជាមួយនឹងទីផ្សារតាក់ទងជាមួយនឹងបើនិយាយថា technical គឺ marketing មិនដែលយើងធ្វើអ្វីដើម្បីផ្សព្វផ្សាយឬក៏ promote brand ណាមួយយើងធ្វើមិនដើម្បីឲ្យក្រុមហ៊ុនមួយហ្នឹងគាត់មានឈ្មោះបោះសម្លេងទៅក្នុងទីផ្សាររបស់យើងអញ្ចឹងបន្ទាប់ពីឆ្លងកាត់ការធ្វើការប្រហែលជា2ឆ្នាំខ្ញុំដឹងច្បាស់ថាគឺតាំងពីដើមខ្ញុំតែងតែ attach ខ្លួនឯងជាមួយនឹងផ្នែកនឹងរហូតមកអញ្ចឹងបានជាខ្ញុំជ្រើសរើសយក international marketing ចំពោះ master degree របស់ខ្ញុំចាហើយពេលដែលរស់សនិចជាប់អាហារូបករណ៍ chewing នឹងហើយតើរស់សនិចមានត្រៀមខ្លួនអ្វីខ្លះដើម្បីមុននឹងចាក់ចេញទៅប្រទេសអង់គ្លេសចាចំពោះការត្រៀមខ្លួនមុននឹងការចាក់ចេញទៅប្រទេសអង់គ្លេសខ្ញុំគិតថាវាមានច្រើនហើយការត្រៀមខ្លួននឹងខ្ញុំអាចចែកបានជា2កត្តាទី1គឺជាលក្ខណៈ documentation ឬក៏ជា professional matter ទាំងអស់ហ្នឹងដូចជាឯកសារតកតងនឹងការពិនិត្យសុខភាពតឯកសារដែលយើងជាផ្លូវការដើម្បីយើងចេញទៅរៀនបានជាការ apply for visa ដើម្បីទៅរៀនរយៈពេល1ឆ្នាំហើយនឹងទី2ទៀតគឺជាការរៀបចំត្រៀមខ្លួនលក្ខណៈផ្ទាល់ខ្លួនអញ្ចឹងមកន័យថាបើយើងនិយាយឲ្យលម្អិតទៅគឺយើងត្រៀមអីវ៉ៃវ៉ាន់ច្រើនណាមុននឹងយើងចេញទៅរៀននៅសុកក្រៅអញ្ចឹងមិនដឹងថាយើងត្រូវមានសពគ្រប់ទាំងអស់តាំងពីព្រោះធម្មតាចំពោះខ្ញុំហ្មងខ្ញុំនៅសុកគេគឺខ្ញុំអត់សូវចូលចិត្តម្ហូបគេអញ្ចឹងខ្ញុំត្រៀមជាលក្ខណៈម្ហូបអាហារទៅច្រើនខ្ញុំមានជារបស់ប្រើប្រាស់អញ្ចឹងអត់ទាំងអស់ហ្នឹងគឺជាអ្វីដែលយើងត្រៀមទៅជាលក្ខណៈតខ្លួនមុននឹងយើងចេញទៅសុកគេក៏ប៉ុន្តែជាលក្ខណៈ documentation វិញគឺដូចខ្ញុំលើកឡើងមិនអញ្ចឹងមានឯកសារផ្លូវការមួយចំនួនដែលយើងត្រូវទៀមទាពីគណៈកម្មការហរកោរបស់យើងគាត់ត្រូវចេញជា final letter ដើម្បីឲ្យយើងយកទៅបង្ហាញគេពួកអីពេលដែលយើងទៅក្នុងនាមជានិស្សិតអញ្ចឹងមកន័យថានៅ airport គឺគេទៀមទាឲ្យមានឯកសារច្បាស់លាស់ថាជា official ថាយើងពិតជានិស្សិតអាហរកោហើយមួយទៀតគឺ visa ហ្នឹងដែរគឺចំណាយពេល apply ផែជាច្រើនជាង1ខែលើសពី1ខែអញ្ចឹងតរំតើយើងបាន visa ហ្នឹងច្បាស់លាស់ថាយើងបានទៅគឺឯកសារទាំងអស់ហ្នឹងគឺចំណាយរយៈពេលផែជា2ខែមុននឹងយើងចេញទៅចាចាហើយមុនពេលដែលទៅប្រទេសអង់គ្លេសដើម្បីបន្តការសិក្សាហ្នឹងតើរស់សនិចមានការរំពឹងទុកថានឹងទទួលបានបទពិសោធន៍អ្វីខ្លះអត់ហើយពេលដែលទៅដល់ហ្នឹងតើជួបជាមួយនឹងការរំពឹងទុកឬក៏មានការលំបាកច្រើនចាខ្ញុំអាចនិយាយបានថាវាខ្ញុំរំពឹងច្រើនហើយក៏ពេលខ្ញុំទៅដល់វាខុសពីការរំពឹងច្រើនដែរអញ្ចឹងពេលខ្ញុំពេលមុននឹងខ្ញុំទៅខ្ញុំ expectation របស់ខ្ញុំគឺថាខ្ញុំនឹងចូលទៅក្នុងបរិស្ថានមួយថ្មីខ្ញុំនឹងជួបមនុស្សមួយថ្មីហើយខ្ញុំនឹង
nhóm nâng châu tức không cả lại mỗi đại miên ca nghe chờ đại bà bạ xe mẹp nhóm đại nhóm đại đăng phí môn mà bố tha viết chia bà tế mỗi đại mẹn bà tế nó không ả gì chắc mà đây tha vầy vầy cứ viết copy ca cắt bỏ dường thằng ạ đó bê nhóm tự đó cứ viết ca lộng bạ nâng cứ viên chân mẹn tao vầy đại lỡ vì ca rộng phân tục bỏ nhóm tiện nâng cứ tha ca lộng bạ viết tay tài nôm mà cho mỗi phép sử dụng rỉ rỉ hơi nó bè đại dương lũng bác cứ viết tay tại nôm ai dương áp hiệu vật luôn anh từ cầm rạch môi thamay tiệt chắc ở vậy đại nhóm lợi bị expectation bao nhóm nâng cứ nhóm ban riêng sốt tại to luôn nâng tại khổ level nâng cứ nhóm riêng sốt ban chả chứ ở vậy đại nhóm cất từ tiệt chà ở con rô sân ích chà lộng nhạc niên công phong tại Stop Cam Vị Thi Hello VOA xung lên chung nón thamay ចាលោកអ្នកនាងជាទីមេត្រីឥឡូវនេះលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធី Hello VOA សំឡេងជំនាន់ថ្មីដែលមានកញ្ញាស៊ូរ៉ូសានិកដែលជានិស្សិតទើបតែបញ្ចប់ថ្នាក់អនុបណ្ឌិតពីសាកលវិទ្យាល័យ Leeds នៅក្នុងចក្រភពអង់គ្លេសតាមរយៈអាហារូបករណ៍ Chevening ហើយកញ្ញាគឺជាវាគ្មិននៅរាត្រីនេះដែលពិភាក្សាប្រធានបទអំពីឱកាសនិងបញ្ហាប្រឈមនៃការសិក្សានៅបរទេសអញ្ចឹងបើសិនជាប្រិមិត្តមានជាសំណួរអាចទូរស័ព្ទមកកាន់លេខ012 5151 94ដើម្បីសួរផ្ទាល់ទៅកញ្ញារ៉ូសានិកដោយផ្ទាល់ចា៎ចាឥឡូវនេះនិយាយពេលរឿងដែល Rosenic បានទៅដល់ចក្រភពអង់គ្លេសដំបូងតើពេលការដោយសារតែយើងជានិស្សិតអាហារូបករណ៍អញ្ចឹងតើពេលដែលទៅដល់អង់គ្លេសដំបូងតើមានអ្នកណាគេជួយត្រួសត្រាយផ្លូវឬក៏រកកន្លែងស្នាក់នៅឬក៏ការហូបចុកអីដល់ Rosenic ដែរទេអឺខ្ញុំគិតថាចំពោះខ្ញុំផ្ទាល់គឺមានការលំបាកច្រើនហ្នឹងពីព្រោះអីខ្ញុំទៅនៅទីក្រុងមួយដែលអត់មានខ្មែរសោះអញ្ចឹងតាំងពីការស្នាក់នៅតាំងពីការហូបចុកតាំងពីការធ្វើដំណើរទៅណាគឺខ្ញុំត្រូវដោះស្រាយដោយខ្លួនឯងទាំងអស់អញ្ចឹងខ្ញុំត្រៀមតាំងពីមុនខ្ញុំទៅប្រទេសអង់គ្លេសគឺរកតែហើយអញ្ចឹងពេលដែលខ្ញុំទៅដល់គឺខ្ញុំនឹង move ទៅក្នុងផ្ទះហ្នឹងហើយនៅពេលដែលខ្ញុំត្រូវទៅសាលាចោះឈ្មោះពួកអីមុននឹងយើងចូលរៀនវាមាន process ច្រើនដល់គេយើងធ្វើមុននឹងយើងបានធ្វើជាសិស្សនិស្សិតពេញសិទ្ធអត់ដូចនៅស្រុកខ្មែរអញ្ចឹងវាត្រូវឆ្លងកាត់រឿងច្រើនដែលខ្ញុំត្រូវ get around ខ្លួនឯងទាំងអស់ហើយខ្ញុំមុននឹងខ្ញុំចង់ធ្វើដំណើរទៅណាខ្ញុំចង់ញ៉ាំអីខ្ញុំចង់ធ្វើម្ហូបខ្ញុំចង់ទៅផ្សារគឺជាអ្វីមួយដែលខ្ញុំធ្វើ research ដល់ខ្លួនឯងចាចាអរសនិចឥឡូវនេះយើងមានប្រិមិត្តលោកអ្នកស្ដាប់មួយគឺលោកវិសាមកពីខេត្តកំពង់ចាមលោកចង់សួរសំណួរទៅខាងរសនិចផ្ទាល់ចាអ្នកខ្ញុំសូមជំរាបសួរលោកវិសាលបាទជំរាបសួរបងចាចាជំរាបសួរសូមលោកសួរផ្ទាល់ទៅខាងព្រៃទីថាតាមដែលព្រៃទីឆ្នៃទៅទៅពេញតាមសថាអរគុណដល់ពីអង់គ្លេសតាមព្រមទេថានៅប្រទេសអង់គ្លេសគេនិយាយថាវិញថាខាងលោកអង់គ្លេសហ្នឹងតែជាតែឆ្លងដែរហើយថាអ្នកកាន់នឹងទីភាសាយីតាមពីហៅគាត់ហ្នឹងតើព្រមទេអត់ខាងថារដ្ឋាភិបាលកម្ពុជាចោទថាលោកគឺតែជាមួយបកពីអីក្នុងលក្ខណៈជាផ្លូវតើយើងនឹងទីនេះទីនេះចូលថាអូនអរិបានជាព្រមទេមានចំណាប់អារម្មណ៍ទៅដាក់ហៅគាត់ទៅអង់គ្លេសនឹងដាក់ហៅគាត់ទៅទីចិនទីកូរ៉េទីឥណ្ឌូទីវៀតណាមហើយទីឯហ្នឹងហើយថារដ្ឋាភិបាលអូនអរិបានជាអត់មានគេហៅថាការដំណើរឲ្យសិស្សពីនេះរៀបរៀងផ្លែដើម្បីទទួលបានហៅអូថ្ងៃខាងនៅក្នុងទីថ្ងៃនេះឲ្យបានជំនុំទៅលេងមិនចាំបាច់ឲ្យខ្លួនខ្មែរយើងមានផលបាបទៅតាមនេះបរទេសដូចជាប្រើលេងថាពីទីផលបាបមិនមានទឹកជីវិតខ្មែរអញ្ចឹងណាចាអញ្ចឹងបើតាមប្រទេសមានគេថាការចូលប្រទេសយ៉ាងដូចនេះបានមានផ្សេងទស្សនៈបោះមិនត្រូវទៅនៅទូទៅសាធារណៈចាចាចាសូមអរគុណលោកវិសាហើយសូមអភ័យទោសផងដែរដោយសារតែបញ្ហាបច្ចេកទេសខ្លះដែលធ្វើឲ្យពិបាកស្ដាប់លោកវិសាចានេះខ្ញុំចង់អាចនិយាយឡើងវិញថាលោកវិសាសួរទី1តើរ៉ូសនិកការហេតុទៅរៀននៅសិក្សានៅក្នុងប្រទេសអង់គ្លេសនឹងអត់ខ្លាចរដ្ឋាភិបាលថាចូលពាក់ព័ន្ធបដិវត្តពណ៌ហើយទី2តើរ៉ូសនិកហេតុអីមិនទៅរៀនប្រទេសចិនឬក៏វៀតណាមវិញចាចាអរគុណចំពោះសំណួរ
គួរចាប់អារម្មណ៍សំណួរទី1ខ្ញុំចង់ឆ្លើយថាការសិក្សានៅក្រៅប្រទេសហើយការដាក់អាហារូបករណ៍វាមិនពាក់ព័ន្ធជាមួយនឹងបញ្ហាផ្សេងក្រៅពីការយើងទៅរៀនទេអញ្ចឹងចង់និយាយថាសិស្សនិស្សិតខ្មែរយើងគឺមានគឺចង់និយាយថានិស្សិតជុំវិញពិភពលោកមិនថាតែខ្មែរគឺគាត់មានសិទ្ធិស្មើសមគ្នាទាំងអស់ចំពោះការដាក់អាហារូបករណ៍ឈីវនិងដើម្បីទៅរៀននៅប្រទេសអង់គ្លេសអញ្ចឹងមិនថាគាត់មកពីណាគាត់ប្រកាន់ខ្ជាប់នៅរបៀបរបបអីគេហើយតើគាត់ចង់ទៅក្នុងកម្មណងរៀនមុខវិជ្ជាមួយណាគឺអត់មានបែងចែកទេអញ្ចឹងមកន័យថាការដែលយើងរើសក្នុងជ្រើសរើសក្នុងការទៅរៀននៅប្រទេសអង់គ្លេសហ្នឹងគឺជារឿងមួយដែលតាក់ទងនឹងការអប់រំសិក្សាអញ្ចឹងមកន័យថាចំពោះខ្ញុំផ្ទាល់នឹងតំណាងឲ្យនិស្សិតខ្មែរផ្សេងទៀតគឺនៅពេលដែលយើងជ្រើសរើសទៅរៀននៅប្រទេសអង់គ្លេសបានន័យថាយើងចង់បន្តការសិក្សារបស់យើងឲ្យបានខ្ពង់ខ្ពស់នៅប្រទេសមួយដែលគេអភិវឌ្ឍអញ្ចឹងមកន័យថាយើងស្វែងរកផ្លូវមួយដើម្បីអភិវឌ្ឍខ្លួនឯងដើម្បីឲ្យខ្លួនឯងនៅពេលដែលយើងមកវិញយើងមានឱកាសដើម្បីយើងអភិវឌ្ឍស្រុកខ្មែរយើងដែរអញ្ចឹងអានឹងចំពោះសំណួរទី1វាជាគំនងមួយចង់និយាយថា pure purpose ក្នុងការបន្ត education ហើយចំពោះសំណួរទី2ហើយបានជាខ្ញុំអត់ជ្រើសរើសប្រទេសផ្សេងហើយបានជាខ្ញុំទៅប្រទេសអង់គ្លេសតាំងពីក្មេងមកបញ្ជាក់ដល់ត្រង់គឺតាំងពីក្មេងមកគឺខ្ញុំតែងតែចាត់ទុកប្រទេសអង់គ្លេសជាប្រទេសមួយដែលគាត់ទទួលបានចំណាត់ថ្នាក់លេខ1ក្នុង education ខ្ញុំដឹងថាមានប្រទេសជាច្រើននៅអឺរ៉ុបខាងអាឡឺម៉ង់ខាង Finland ខាង Sweden ក៏ដូចជាសហរដ្ឋអាមេរិកដែរគឺគាត់មាន education system គាត់ល្អក៏ប៉ុន្តែធម្មតាកន្លែងដែរល្អវាតែងតែក្នុងចិត្តម្នាក់គឺខុសៗគ្នាអញ្ចឹងចំពោះខ្ញុំ prefer ប្រទេសអង់គ្លេសចក្រភពអង់គ្លេសព្រោះខ្ញុំគិតថាចក្រភពអង់គ្លេសគឺជាទីកន្លែងមួយដែលស្ងប់ស្ងាត់សម្រាប់ការរៀនសូត្រសម្រាប់ការអប់រំគឺវាល្អជាងគេអញ្ចឹងបានជាខ្ញុំគិតមានគោលបំណងទៅកន្លែងហ្នឹងហើយម្យ៉ាងទៀតប្រទេសអង់គ្លេសគឺជាប្រទេសមួយដែលជាដើមកំណើតនៃភាសាអង់គ្លេសហ្មងអញ្ចឹងបានន័យថាគឺខ្ញុំទៅរៀនគឺខ្ញុំបានន័យថាខ្ញុំ expose ខ្លួនឯងទៅក្នុងបរិស្ថានមួយដែលគឺប្រើប្រាស់អង់គ្លេសសុទ្ធហើយគឺជាចង់និយាយថា original អញ្ចឹងបានន័យថាខ្ញុំគិតថាកន្លែងហ្នឹងគឺជាកន្លែងស័ក្តិសមបំផុតសម្រាប់ខ្ញុំហើយការដាក់អាហារូបករណ៍ទៅប្រទេសអង់គ្លេសវាជារឿងមួយពិបាកខ្លាំងអញ្ចឹងបើសិនជាយើងសាកល្បងទៅហើយយើងទទួលបានជោគជ័យខ្ញុំគិតថាវាជារឿងមួយដែលយើងគួរតែមានមោទនភាពអញ្ចឹងបានជាខ្ញុំជ្រើសយកប្រទេសអង់គ្លេសចា៎ហើយពេលដែលរូសនិចបានទៅដល់ចក្រភពអង់គ្លេសដើម្បីបន្តការសិក្សាហ្នឹងតើរូសនិចយល់ថាតើការសិក្សានៅប្រទេសអង់គ្លេសហ្នឹងមានលក្ខណៈពិសេសយ៉ាងម៉េចដែរបើប្រៀបធៀបជាមួយនឹងការសិក្សាស្រុកខ្មែរយើងចាអរគុណចំពោះសំណួរហ្នឹងខ្ញុំគិតថាវាការសិក្សានៅប្រទេសអង់គ្លេសនិងការសិក្សានៅប្រទេសខ្មែរមានលក្ខណៈខុសគ្នាច្រើនក៏ប៉ុន្តែមុនដំបូងខ្ញុំចង់លើកឡើងថាប្រទេសខ្មែរយើងឥឡូវគឺខុសពីមុនពីព្រោះថាការសិក្សាវាការអប់រំប្រព័ន្ធអប់រំគឺល្អជាងមុនបើតាមខ្ញុំសង្កេតឃើញហើយនៅពេលដែលយើងជាពិសេសគឺថ្នាក់ឧត្តមសិក្សាថ្នាក់បរិញ្ញាបត្រនិងអនុបណ្ឌិតហ្នឹងគឺឥឡូវហ្នឹងគឺចាប់ផ្ដើមអភិវឌ្ឍច្រើនមានសហការជាដៃគូជាមួយប្រទេសក្រៅនាំសិស្សនិស្សិតទៅកាន់ exchange programs ឬក៏បើកឱកាសឲ្យពួកគាត់ធ្វើការងារអីចឹងខ្ញុំគិតថាហ្នឹងជាចំណុចមួយល្អដែលយើងអាចប្រៀបធៀបជាមួយប្រទេសអង់គ្លេសក៏ប៉ុន្តែអ្វីដែលខុសគ្នាហើយអង់គ្លេសពិសេសជាងគឺបានន័យថានៅប្រទេសអង់គ្លេសក្នុងការសិក្សាថ្នាក់មួយមួយឬក៏កម្រិតមួយមួយគឺបច្ចុប្បន្នច្បាស់លាស់ទៅលើមុខជំនាញនឹងមួយបើសិនជាខ្ញុំរៀន marketing គឺបានន័យថាខ្ញុំបានសញ្ញាបត្រហើយគឺចេញមកគឺបានន័យថាខ្ញុំបច្ចុប្បន្នច្បាស់នៅក្នុងផ្នែកហ្នឹងហើយការសិក្សាគឺពិតជារឹតបន្តឹងខ្លាំងមែនតើអញ្ចឹងបានន័យថាมันត្រឹមតែបើសិនជានិយាយថាតាក់ទងជាមួយនឹង cheating ដូចថាការដែលយើងលួចធ្វើអីមួយដែលដូចថានៅអត់ដូចថាអត់ត្រូវជាមួយ authority របស់គេគឺបានន័យថារឿងហ្នឹងគឺអត់នៅក្នុង topic ហ្មងបានន័យថាបើសិនជាយើងហ៊ានតែធ្វើអញ្ចឹងតែម្ដងគឺមិនថាយើង expel ចេញពី school មិនថាយើងអត់អាចមានសិទ្ធិប្រធានបន្តបានឯងឬក៏ករណីស្រាលបានឯងថាយើងអាចត្រូវទម្លាក់នៅក្នុងមុខវិជ្ជាណាមួយហើយអ្វីដែលខ្ញុំឃើញខុសគ្នាខ្លាំងដែរឥឡូវហ្នឹងគឺផ្នែកស្រាវជ្រាវ research គឺបានឯងថានៅប្រទេសអង់គ្លេសគឺផ្ដោតសំខាន់ខ្លាំងហើយជាពិសេស university ដែលខ្ញុំទៅរៀនហ្មងគឺផ្ដោតសំខាន់ទៅលើការស្រាវជ្រាវអញ្ចឹងបានឯងថាក្នុងកិច្ចការមួយមួយដែលយើងធ្វើដាក់ឲ្យគ្រូមិនថាជា paper ជា report ជា project ឬក៏ជា event presentation ហើយឬក៏ជាពិសេសជាសារណារបស់យើងបញ្ចប់ paper នៅពេលដែលយើងបញ្ចប់ degree ហ្មងគឺគេ focus ទៅលើការស្រាវជ្រាវខ្លាំងអញ្ចឹងបានន័យថាមកបន្ទាត់ដែលយើងសរសេរនៅក្នុង paper របស់យើងហ្នឹងគឺយើងតែងតែពឹងផ្អែកទៅលើការស្រាវជ្រាវរបស់អ្នកស្រាវជ្រាវផ្សេងៗទៀតជាច្រើនហើយមុននឹងយើងលើកអំណាចអំណាងអីមួយនៅក្នុងការសរសេររបស់យើងគឺ
ទាមទារឲ្យយើងមានគេហៅថា critical thinking បានន័យថាយើងវិភាគច្បាស់លាស់ទៅលើអ្វីដែលយើងសរសេរហើយយើងយកទ្រឹស្ដីដែលយើងរៀនមកហ្នឹងយើងយកលើកមកហើយយើងយកមកប្រៀបធៀបជាមួយភាពជាក់ស្ដែងហើយនឹងអ្វីដែលយើងជាកំណត់តួខ្លួនគិតថាវាសមហេតុផលយើងយកមកវិភាគចូលគ្នាហើយពឹងផ្អែកទៅលើ reference ពី research paper ផ្សេងៗទៀតអញ្ចឹងខ្ញុំគិតថាកន្លែងនេះចំពោះនៅស្រុកខ្មែរប្រហែលជាអត់តន់ខ្លាំងអញ្ចឹងខ្ញុំគិតថាបើសិនជាយើងអាចផ្ដោតសំខាន់ទៅលើ research នឹងកាន់តែច្រើនវានឹងសិស្សនិស្សិតរបស់យើងនឹងមាន experience កាន់តែច្រើនអញ្ចឹងពេលដែលគាត់ហ៊ានចាប់មកគឺគាត់នឹងច្បាស់នៅចំណេះរបស់គាត់ចាហើយពេលដែលរស់នៅទៅតែបញ្ចប់ការសិក្សាពីស្រុកខ្មែរហើយទៅដល់រៀននៅប្រទេសអង់គ្លេសហ្មងតើមានឧបសគ្គអីក្នុងការសិក្សាហើយក៏ដូចជាការរស់នៅផងដែរតើមានបញ្ហាអ្វីដែរពិបាកនឹងសម្របខ្លួនអត់ចាចំពោះខ្ញុំគិតថាខ្ញុំក៏ដូចនិស្សិតផ្សេងផ្សេងដែរនៅពេលដែលខ្ញុំរៀនចប់ហើយខ្ញុំធ្វើការបាន2ឆ្នាំហើយហើយក៏ខ្ញុំចាប់ដើមសម្រេចចិត្តបន្តការសិក្សានៅសុខាពេលដែលខ្ញុំទៅដល់ភ្លាមគឺខ្ញុំក៏ថាគ្រប់គ្នាដូចខ្ញុំដែរគឺមានបញ្ហាក្នុងការសម្របខ្លួនទៅកាន់វប្បធម៌របស់គេទៅកាន់បរិស្ថានថ្មីមនុស្សថ្មីអញ្ចឹងអ្វីៗគឺថ្មីទាំងអស់ហើយម្យ៉ាងទៀតយើងដូចខ្ញុំលើកឡើងជាងគឺយើងមិនមែនទៅប្រទេសអាស៊ីអញ្ចឹងមានន័យថាអ្វីៗចង់និយាយថានៅពេលដែលយើងដោះស្រាយបញ្ហាឬក៏យើងជួបទៅជួបជាបញ្ហាប្រឈមអីមួយមិនថាជាមួយមនុស្សគ្នាឯងជាមួយការងារជាមួយការសិក្សាជាមួយការធ្វើដំណើរគឺសុទ្ធតែយើងត្រូវ deal ជាមួយវានៅក្នុងរបៀបមួយផ្សេងហើយបញ្ហាទាំងអស់នោះខ្ញុំអាចលើកឡើងមួយឧទាហរណ៍ដូចជាក្នុងការសិក្សាក្នុងការសិក្សានៅប្រទេសអង់គ្លេសក៏ដូចជាប្រទេសផ្សេងផ្សេងច្រើនគឺនៅពេលដែលយើងសិក្សាគឺគេផ្ដោតសំខាន់ទៅលើការសរសេរនិងការអានអញ្ចឹងបើសិនជាយើងនៅស្រុកខ្មែរយើងអត់សូវអានច្រើនហើយនៅពេលដែលយើងរៀនបញ្ញាបត្រគឺយើងអត់សូវសរសេរ paper ច្រើនអញ្ចឹងពេលដែលយើងទៅដល់នោះយើងនឹងជួបការលំបាកថាពួកអីការសរសេរមិនត្រឹមតែសរសេរច្រើនទេថែមទាំងបែបបត់សរសេរគឺខុសពីអ្វីដែលយើងនៅស្រុកខ្មែរអញ្ចឹងបញ្ហាប្រឈមគឺថាតើខ្ញុំគួរសម្របខ្លួនរបៀបម៉េចហើយខ្ញុំគួររៀនសរសេររបៀបម៉េចដើម្បីឲ្យសរសេរចេញមកគឺវាខ្លឹមហើយគឺឲ្យសាស្ត្រាចារ្យរបស់យើងគាត់គិតថាអានឹងជាអ្វីដែលត្រឹមត្រូវហើយវា critical អញ្ចឹងបញ្ហានឹងមួយគឺខ្ញុំជួបប្រទះនៅ first paper របស់ខ្ញុំគឺ report ទីមួយដែលខ្ញុំសរសេរគឺខ្ញុំចាប់ផ្ដើម adjust ទៅលើ style របស់ UK ហើយក៏ប៉ុន្តែអ្វីដែលខ្ញុំជួបបញ្ហាគឺខ្ញុំអត់ទាន់ដឹងកលុកកលក្ខថាធ្វើអញ្ចេះគឺបាន critical ធ្វើអញ្ចេះវាគ្រាន់តែជា theory អញ្ចឹងបញ្ហាប្រឈមនោះគឺខ្ញុំជួបទៅលើ first paper របស់ខ្ញុំប៉ុន្តែបន្ទាប់ពី second មកគឺខ្ញុំចាប់ផ្ដើមបដូរបែបបត់ហើយនឹងការវិភាគរបស់ខ្ញុំគឺ very effective អញ្ចឹងនឹងជាអ្វីដែលបញ្ហាមួយក្នុងចំណោមបញ្ហាច្រើនចាលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធី Hello VOA សំឡេងជំនាន់ថ្មីចាអស់លោកអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះយើងកំពុងតែនៅក្នុងកម្មវិធី Hello VOA សំឡេងជំនាន់ថ្មីដែលមានកញ្ញាSu Rosanet ជានិស្សិតទើបតែបញ្ចប់ថ្នាក់សិក្សាថ្នាក់អនុបណ្ឌិតមកពីសាកលវិទ្យាល័យ Leeds ចក្រភពអង់គ្លេសតាមរយៈអាហារូបករណ៍ Chevening ហើយនៅរាត្រីនេះកញ្ញាពិភាក្សាអំពីឱកាសនិងបញ្ហាប្រឈមនៃការសិក្សានៅបរទេសចាកញ្ញាស៊ូរ៉ូសនិចមានប្រិមិត្តយើងតាម Facebook មួយគាត់បាន comment បានសរសេរថាមានឈ្មោះថាសំអូនបានសរសេរថាបើមិនមែនកូនអ្នកធំមិនអាចរៀនដល់អង់គ្លេសហើយមានអ្នកខ្លះគាត់ថាកូនអ្នកធំហើយមិនបានរៀនដល់អង់គ្លេសតើកញ្ញាមានការបកស្រាយយ៉ាងដូចម្តេចដែរថាចាំបាច់ដល់កូនអ្នកធំទើបអាចទៅរៀនបានឬក៏យ៉ាងម៉េចចាខ្ញុំគាត់ថានេះគឺជា interesting point មួយទៀតដែលគាត់លើកឡើងខ្ញុំចង់និយាយថាចំពោះនិស្សិតខ្មែរដែលគាត់ទៅរៀនអង់គ្លេសគឺមានច្រើនមិនមែនមានតែពីរម្នាក់ឯងហើយអ្នកដែលទៅរៀនមានពីរក្រុមទី1គឺគាត់សម្រាប់ចិត្តទៅរៀនដោយការបង់លុយទៅខ្លួនឯងមួយទៀតគឺគាត់សម្រាប់ចិត្តអាហារូបករណ៍ហើយជម្រើសពីរហ្នឹងគឺគេមានកូនម្នងខកខគ្នាហើយខ្ញុំអត់ໄວតម្លៃទៅលើអ្នកដែលគាត់ជ្រើសរើសផ្លូវមួយណាឯងប៉ុន្តែចំពោះខ្ញុំគឺខ្ញុំគិតថាបើសិនជាយើងពិតជាមានសមត្ថភាពមែនការដាក់អាហារូបករណ៍យើងនឹងជាប់ហើយម្យ៉ាងទៀតការដាក់រហូបអាហារូបករណ៍នេះគឺជាអាហារូបករណ៍បរិយរដ្ឋាភិបាលអង់គ្លេសអញ្ចឹងបានន័យថាមុននឹងយើងឆ្លងកាត់ម្ដងដំណាក់កាលនេះគឺយើងឆ្លងកាត់ application ច
ច្រើនហើយយើងសូម្បីតែការ apply ទៅសាលាវាខុសពីហារបកផ្សេងៗទៀតសូម្បីតែការ apply ទៅសាលាគឺ apply ដោយខ្លួនឯងបើសាលាអង់គ្លេសគេអត់ស្គាល់យើងគេអត់យកយើងទេបានន័យថាយើងអត់បានទៅដូចគ្នាអញ្ចឹងគេអត់មើលគេអត់ថាគេអត់គិតគេអត់មើលយើងទៅលើថាយើងមកពីណាយើងធ្វើអីឯងតួនាទីមកបំណែងអីសំខាន់តើ requirement ដែលយើងតើតើឲ្យគេនឹងតើគេទទួលយកយើងបានអត់អញ្ចឹងបានន័យថានេះវាមិនមែនមួយវាមិនជាការសម្រេចចិត្តមួយផ្អែកទៅលើណាគេម្នាក់ឬក៏ផ្អែកទៅលើតែគណៈកម្មការអាហារូបករណ៍ម្នាក់ឯងគឺគណៈកម្មការអាហារូបករណ៍គេមើលយើង application យើងមួយផ្សេងជាដោយរដ្ឋបាលអង់គ្លេសតែម្ដងសូម្បីតែការសម្ភាសក៏តាក់ទងជាមួយរដ្ឋបាលអង់គ្លេសដែរដល់ពេល application ទៅកាន់សាលាគឺសាលាមើលយើងផ្សេងអញ្ចឹងបើសិនជា2នឹងស្របគ្នាបានន័យថាយើងមានសមត្ថភាពអាចទៅរៀនបានចា៎ហើយយើងនៅសល់ពេលប្រហែលជា1នាទីកន្លះទៀតនេះអរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ថ្មីៗពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកលំដាប់តទៅនេះលោកភីសុភាតាសូមជូនព័ត៌មានសង្ខេបបញ្ចប់សូមជើញលោកបាទអរគុណលោករិស័យអ្នកដាក់គ្រាប់បែកអត្តឃាត2នាក់បានមកផ្ទុះខ្លួនឯងនៅក្នុងរដ្ឋធានីប្រទេសអេរ៉ាក់នៅថ្ងៃច័ន្ទនេះដោយបានសម្លាប់មនុស្សយ៉ាងតិច26នាក់និងធ្វើឲ្យមនុស្សជាច្រើននាក់ទៀតរងរបួសការបំផ្ទុះគ្រាប់បែកអត្តឃាតនេះបានកើតឡើងនៅទីលាន Tehran Square នៅកណ្ដាលក្រុងបាដាតនៅចំពេលកំពុងមានការមមាញឹកចរាចរណ៍ពេលព្រឹកព្រលឹមតំបន់នេះជាមជ្ឈមណ្ឌលពាណិជ្ជកម្មនិងជាតំបន់ដែលសម្បូរពលករស្វែងរកការងារធ្វើគេមិនទាន់ឃើញមានការចេញមុខអះអាងទទួលខុសត្រូវណាមួយចំពោះពោះការវាយប្រហារនេះនៅឡើយទេប៉ុន្តែការបំផ្ទុះគ្រាប់បែកការពីលើកមុនគឺធ្វើឡើងដោយពួកសកម្មប្រយុទ្ធជ្រុលនិយមរដ្ឋអ៊ីស្លាមរដ្ឋាភិបាលវៀតណាមកំពុងដាក់សម្ពាធបន្ថែមទៀតលើក្រុមហ៊ុនអ៊ីនធឺណិតបរទេសឲ្យរក្សាទុកទិន្នន័យរបស់អ្នកប្រើប្រាស់និងអនុញ្ញាតឲ្យអាជ្ញាធរវៀតណាមមានលទ្ធភាពប្រើប្រាស់ទិន្នន័យទាំងនោះបានស្របពេលដែលរដ្ឋាភិបាលវៀតណាមកំពុងបន្តការត្រួតត្រាលើអ្នកប្រឆាំងតាមអ៊ីនធឺណិតសំណើច្បាប់មួយដែលក្រសួងសន្តិសុខសាធារណៈវៀតណាមបានបញ្ជូនទៅកាន់សមាជិកសភានៅខែនេះតម្រូវឲ្យក្រុមហ៊ុនបម្រើសេវាអ៊ីនធឺណិតបរទេសបើកការិយាល័យតំណាងរបស់ខ្លួនប្រសិនបើខ្លួនមានអ្នកប្រើប្រាស់អ៊ីនធឺណិតជាជនជាតិវៀតណាមយ៉ាងតិច10000នាក់នេះបយងតាមរបការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយផ្លូវការរបស់វៀតណាមសំណើច្បាប់ដែលកំពុងពិនិត្យដោយរដ្ឋសភាវៀតណាមក៏បានស្នើឲ្យក្រុមហ៊ុនអ៊ីនធឺណិតបរទេសទាំងនោះផ្ទុកទិន្នន័យអ្នកប្រើប្រាស់វៀតណាមនៅក្នុងប្រទេសវៀតណាមនេះបើតាមការរាយការណ៍របស់សារព័ត៌មាន VN Express International កាលពីថ្ងៃទី11ខែមករារដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺគីឡាវ្រូបាននិយាយនៅថ្ងៃច័ន្ទនេះថារដ្ឋាភិបាលរុស្ស៊ីមិនគាំទ្រការអំពាវនាវរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំឲ្យមានការចរចាឡើងវិញនៅកិច្ចព្រមព្រៀងនុយក្លេអ៊ីរអ៊ីរ៉ង់ឆ្នាំ2015នោះទេលោកឡាវ្រូបាននិយាយថាប្រសិនបើលោកត្រាំបន្តគម្រាមដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរអ៊ីរ៉ង់នេះនោះនឹងមានផលវិបាកដែលយើងមិនអាចគិតដល់កើតឡើងជាមិនខានដោយនៅពេលនោះប្រទេសអ៊ីរ៉ង់នឹងចាត់ទុកខ្លួនឯងថាមិនជាប់ពាក់ព័ន្ធនឹងលក្ខខណ្ឌនៃកិច្ចព្រមព្រៀងនុយក្លេអ៊ែរនេះទៀតទេលោកត្រាំបានរិះគន់កិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នេះថាជាកិច្ចព្រមព្រៀងដែលបានលះបង់អស់ជាច្រើនដោយទុកឲ្យកម្ពុជានុយក្លេអ៊ែរអ៊ីរ៉ង់ភាគច្រើននៅដដែលសហរដ្ឋអាមេរិកក៏បានបញ្ជាក់ផងដែរថាការសាកល្បងគ្រាប់ប្លង់មីស៊ីលរបស់អ៊ីរ៉ង់គឺជាការប្រឆាំងទៅនឹងស្មារតីនៃកិច្ចព្រមព្រៀងនេះនាយករដ្ឋមន្ត្រីឥណ្ឌានិងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនៅថ្ងៃច័ន្ទនេះបានបញ្ជាក់សារជាថ្មីអំពីទំនាក់ទំនងដែលកាន់តែប្រសើរជាងមុនរវាងប្រទេសទាំងពីរស្របពេលដែលប្រទេសទាំងពីរចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយចំនួនដែលផ្តោតលើវិស័យការពារជាតិកសិកម្មធម្មពលនិងពាណិជ្ជកម្មបន្ទាប់ពីលោកទាំងពីរបានពិភាក្សាគ្នានៅក្នុងទីក្រុងញូដេលីប្រទេសឥណ្ឌារួចមកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីននេតានយ៉ាហ៊ូបានធ្វើដំណើរទៅដល់ទីក្រុងញូដេលីកាលពីថ្ងៃអាទិត្យម្សិលមិញគឺក្នុងរយៈពេល6ខែក្រោយមកបន្ទាប់ពីនាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi បានធ្វើទស្សនកិច្ចទៅក្នុងប្រទេសទៅកាន់ប្រទេសអ៊ីស្រាអែលពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរបានកើនពី200លានដុល្លារអាមេរិកនៅពេលដែលប្រទេសទាំងពីរបង្កើតទំនាក់ទំនងការទូតដំបូងកាលពីឆ្នាំ2002រហូតដល់ចំនួន4000លានដុល្លារអាមេរិកប្រទេសអាហ្វ្រិកខាងត្បូងគឺជាប្រទេសចុងក្រោយបង្អស់ដែលបានកោះហៅមន្ត្រីការទូតអាមេរិកឲ្យពន្យល់អំពីការប្រើពាក្យអសុរោះរ
របស់ប្រធានាធិបតីអាមេរិកលោក Donald Trump ទៅលើជនអន្តោប្រវេសន៍មកពីប្រទេសនៅទ្វីបអាហ្វ្រិកនិងជនអន្តោប្រវេសន៍ Haiti នៅក្នុងសហរដ្ឋអាមេរិកក្រសួងទំនាក់ទំនងកិច្ចការបរទេសនិងសហប្រតិបត្តិការនៃប្រទេសអាហ្វ្រិកខាងត្បូងមានគម្រោងជួបពិភាក្សាជាមួយនឹងអនុប្រធានបេសកកម្មការទូតនៃស្ថានទូតអាមេរិកប្រចាំទីក្រុង Pretoria អំពីពាក្យសម្ដីរបស់លោក Trump នៅថ្ងៃច័ន្ទនេះក្រសួងដដែលនេះបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសមួយថាទំនាក់ទំនងរវាងប្រទេសអាហ្វ្រិកខាងត្បូងនិងសហរដ្ឋអាមេរិកនិងទំនាក់ទំនងរវាងបណ្ដាប្រទេសនានានៅទ្វីបអាហ្វ្រិកនិងសហរដ្ឋអាមេរិកត្រូវតែផ្អែកលើការគោរពនិងការយោគយល់គ្នាទៅវិញទៅមកប្រទេសឥណ្ឌានិងប៉ាគីស្ថានបានបាញ់បោះដាក់គ្នាទៅវិញទៅមកនៅថ្ងៃច័ន្ទនេះនៅក្នុងតំបន់កាស្មៀរដោយបានធ្វើឲ្យទាហាននៃភាគីទាំងសងខាងស្លាប់បាត់បង់ជីវិតភាគីនីមួយៗបានចោទប្រកាន់គ្នាទៅវិញទៅមកចំពោះមូលហេតុដែលបណ្ដាលឲ្យមានការវាយប្រយុទ្ធគ្នានេះកើតឡើងប៉ូលីសបាននិយាយថាប៉ូលីសនៅក្នុងប្រទេសឥណ្ឌូនេស៊ីបាននិយាយថាមនុស្ស75នាក់បានរងរបួសនៅថ្ងៃច័ន្ទនេះនៅពេលដែលឡាវទឿនៃក្រុមហ៊ុនភៀកហ៊ុនមួយក្នុងទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីបានបាក់សង្កត់ពីលើមនុស្សមន្ត្រីសង្គ្រោះបន្ទាន់បាននិយាយថាមិនមានអ្នកស្លាប់ដោយសារហេតុការណ៍ដែលកើតឡើងនៅក្នុងអាគារដែលជាកន្លែងនៃទីតាំងការិយាល័យរបស់ធនាគារពិភពលោកផងដែរនេះនោះទេកម្មវិធីផ្សាយរបស់ VOA នៅយុគនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com